យើងទៅរឿងមួយទៀតនៅក្នុងខេត្តបន្ទាយមានជ័យគឺថាក្រោយពីភ្លៀងធ្លាក់មួយមេធំគឺលិចក្រុងបាទប៉ោយប៉ែតបាទទីទៀតអ្នកប៉ោយប៉ែតជីទូកបាទជីទូកចា៎បន្តអំពីភ្លៀងធ្លាក់ខ្លាំងជិត2ម៉ោងបាទនៅក្រុងប៉ោយប៉ែតនារសៀលថ្ងៃទី23ខែឧសភាឆ្នាំ2017ផ្លូវបេតុងនិងផ្លូវលំមួយខ្សែបាទមួយចំនួននៅក្នុងក្រុងនេះរងការជន់លិចរាល់ចំណុចបាទទំនាបដូចជាទីតាំងការិយាល័យកយនិងរដ្ឋកោច្រកចូលអន្តរជាតិប៉ោយប៉ែតក៏ដូចជាកែងរង្វង់មូលនិងទីតាំងផ្សេងៗគេឃើញមានចំនួនទឹកភ្លៀងចំណតរថយន្តក្រុងប៉ោយប៉ែតរងការជន់លិចដូចគ្នាក៏ប៉ុន្តែអ្នកគ្រប់គ្រងចំណតមានម៉ាស៊ីនបូមទឹកចេញមិនអោយជន់លិចនោះទេដែលឡែកចំណតយន្តធំឬក៏ហៅចំណតបាបេនចានដែលពុំមានការអភិវឌ្ឍគឺមានទឹកកុហករហេវដូចជាទន្លេទៅហើយយ៉ាងណាក៏ដោយនេះគ្រាន់តែជាចំនួនទឹកភ្លៀងមិនជន់យូរនោះទេអាចនឹងស្រកទៅវិញនៅថ្ងៃស្អែកព្រោះអាជ្ញាធរមិនពង្រីកកន្តើយដែរតែងតែបារោគមុខទឹកដើម្បីកាយរបស់ទឹកធ្លាក់ទៅព្រំដែននៅក្រោយមានចំនួនទឹកភ្លៀងម្ដងមកនេះចា៎រូបភាពបូមទឹកផងអីផងណាបាទបាទបូមនេះខាងឯកជនគាត់បូមព្រោះអីលេចចំណតរបស់គាត់បាទលេចចំណតរបស់គាត់នៅប៉ោយប៉ែតផ្លូវនេះមិនលេចប៉ប៉ុណ្ណេះអ្នកជិះម៉ូតូមួយចំនួនបបាក់ជិះអត់កើតបាទចូលកំពង់ស៊ីម៉ាំងហ្នឹងអត់ម៉ាស៊ីនបាទម៉ាស៊ីនបាទហើយអញ្ចឹងបានថានេះរឿងមួយដែរដែលភ្លៀងភ្លៀងខ្លាំងមែនតើណាយើងក៏បានប្រកាសដែរចាកាលពីម្សិលមិញម្សិលមួយថ្ងៃហ្នឹងថាខាងក្រសួងធនធានទឹកបានប្រកាសតាមខេត្តមួយចំនួនចាសូមឲ្យមានការប្រុងប្រយ័ត្នព្រោះថាមានការមានធ្លាក់ភ្លៀងហ្នឹងខ្លាំងបាទ25ដល់27ស្អែកណាចាប់ពីស្អែកទៅបាទតែមិនអញ្ចឹងគឺថាអាចខុសគ្នាបន្តិចបន្តួចណាអាចមកមុនដល់អីមុនបន្តិចទៅទីមួយខែនេះខែភាសាប៉ុន្តែអ្វីដែលក្រសួងធនធានទឹកបញ្ជាក់គឺសម្ពាធទៀតអញ្ចឹងសម្ពាធទៀតហ្នឹងវាអាចមកខ្លាំងមែនតើណាបាទមកខ្លាំងមែនតើហ្នឹងក៏យើងប្រយ័ត្នប្រយែងទាំងអស់គ្នាចំពោះបញ្ហាគ្រោះថ្នាក់ជាយថាហេតុតែយ៉ាងណាសង្ឃឹមថាអញ្ញាធរកុំដោះស្រាយតែអារឿងដែលកើតហើយបានដោះស្រាយយើងគួរគិតគូរមុនណាយើងគួរគិតគូរមុនបាទនេះជាបទពិសោធន៍ទេនេះឆ្នាំលិចប៉ុណ្ណឹងជាបទពិសោធន៍បាទបើសិនជាមិនមានការសម្រួលនៅប្រព័ន្ធលូទេឆ្នាំក្រោយអាចលិចខ្លាំងជាងហ្នឹងបាទចាហើយសំណួរបងអញ្ចឹងណាសូមបន្តិចបជាប្រវត្តក៏អញ្ចឹងដែររឿងបញ្ហាបោះចោលសំរាមពាសវាលពាសកាហ្នឹងសូមគិតគូរបន្តិចចាឃើញអត់នៅពេលដែលយើងបោះចោលសំរាមពាសវាលពាសកាមិនបានគិតគូរអាសំរាមហ្នឹងវាហូរទៅចូលលូចាបិទមកលូពេលអញ្ចឹងទឹកហូរអត់តាន់ចាអញ្ចឹងបានថាសូមបជាប្រវត្តសំរាមហ្នឹងគៀនបាទកុំមេត្តាប្រចាំគ្នាចាជួយគ្នាទៅរស់នៅក្នុងប្រទេសជាមួយគ្នាក្នុងសង្គមមួយគ្នាក្នុងតំបន់ជាមួយគ្នាទូនីតិនៃការរៀបចំក្រុងមិនមែនតែអាជ្ញាធរទេគឺទូនីតិរបស់ប្រជាជនទាំងអស់គ្នាឥឡូវយើងឧទាហរណ៍មួយចោះថាអាជ្ញាធរគាត់អ្នកមើលទៅលើរឿងសំរាមចោះបាទសិនទៅសំរាមនៅមុខផ្ទះយើងឲ្យណែនហើយយើងអត់ជាយឹមជួយយកអាសំរាមហ្នឹងទៅរៀបចំឲ្យស្រួលហើយយើងគិតតែពីឈរថាឲ្យសមត្ថកិច្ចថាដែលមិនប្រមើសំរាមអត់មើលប៉ុន្តែសួរថាតើសំរាមនៅមុខផ្ទះហ្នឹងវាបាត់អត់ចា៎បាទវាបាត់អត់នៅពេលដែលយើងគ្រាន់តែឈរនិយាយថាអត់ប្រមើសំរាមចា៎ហើយបន្តទៅក្រុមហ៊ុនប្រមូលសំរាមទៀតបន្តទៅទៀតចា៎អញ្ចឹងពេលខ្លះអាហ្នឹងរឿងមួយដែលយើងឃើញថាជាចំណុចមិនវិជ្ជមានពេកទេប៉ុន្តែសួរថាអញ្ចឹងសុខចិត្តឈរបិទមាត់ណាហើយធ្វើខ្លួនឯងទាំងស្រុងណាអត់ទេធ្វើផងថាផងចា៎យើងកុំគ្រាន់តែថាយើងធ្វើផងយើងថាផងធ្វើផងថាផងនឹងយ៉ាងម៉េចជាឧទាហរណ៍មុខលូបាទមុខលឺមុខអីហ្នឹងស្រាប់តែសម្រាមយើងរៀបចំទុកដាក់ឲ្យបានស្រេចឲ្យបានល្អរួចហើយនៅតែសមត្ថកិច្ចមិនព្រមមកជួយរៀបចំបន្ថែមទៅទៀត
អានឹងសំឡងពោទី1ទៅគាត់បដ ாய் ដើរទៅប្រាប់គាត់បដ ாய் ណាអាញាធរពេលខ្លះប្រជាពលរដ្ឋលើកឡើងរឿងនឹងច្បាស់ច្បាស់ទៅហើយទៅប្រាប់ឲ្យចំមុខបាទទៅប្រាប់ឲ្យចំមុខអ្នកខ្លះមិនប្រាប់ចំមុខទេគាត់លេងទៅ Facebook មកប្រទេសបាទហើយដល់ពេលអញ្ចឹងអាញាធរគាត់អាចង់ធ្វើមិនចង់ធ្វើពេលខ្លះគាត់ដៅលកជាគាត់អត់ធ្វើដែរខុសកាន់តែធ្ងន់ណាគាត់ខឹងគាត់ឌឺខុសកាន់តែធ្ងន់តែពេលអញ្ចឹងវាមានអីចំណេញសម្រាប់សង្គមរបស់យើងមិនថាតែប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តទេណាប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញដែលជារាជធានីដ៏ស្រស់ស្អាតរបស់យើងមានអ្នកខ្លះក៏នៅតែមានអញ្ចឹងដែរបាទដូចថាប្រព័ន្ធលូនៅមុខផ្ទះចាមិនខំរៀបចំប្រមូលសម្រាមទុកក្នុងថង់ដាក់ឲ្យស្រួលបួលដើម្បីខាងសិន្ទ្រីគាត់មកយកទេមានតែបោះទៅដាក់នៅលូបាទចានៅមានទៀតចាអ្នកដែលមានចរិតអញ្ចឹងនៅតែមានអញ្ចឹងបើថានេះជារឿងមួយពិបាកវាត្រង់ថាខាងការអ្នករៀបចំធ្វើនោះអ្នករៀបចំមានទូនាទីរៀបចំប៉ុន្តែបើគ្មានការចូលរួមចាវាទៅអត់រួចអត់មានការចូលរួមវាទៅអត់រួចជួនកាលមានតែអ្នករៀបអិតប៉ុន្តែអិតមួយមួយវាអត់ល្អបាទវាផុយដល់ពេលអញ្ចឹងទៅក៏មិនអាចសំណងរឿងមមសង្គមមួយក៏អញ្ចឹងដូចគ្នាប៉ុន្តែពេលខ្លះក៏វាតែងតែប្រហោងច្រើនត្រង់យ៉ាងម៉េចត្រង់ពេលខ្លះការដែលធ្វើរបស់អាជ្ញាធរនោះយើងច្រឡោះប្រហោងមែនត្រូវយើងទទួលស្គាល់ប្រជាពលរដ្ឋមែនតើពេលខ្លះប៉ះចំតំបន់មួយចំនួនប្រជាពលរដ្ឋក៏បកកាយនិយាយអាជ្ញាធរក៏បកកាយនិយាយបាទអត់មានអ្នកបកកាយធ្វើបាទអត់មានអ្នកបកកាយធ្វើដល់ពេលអញ្ចឹងទៅប្រជាពលរដ្ឋចោតសមត្ថកិច្ចថាមិនព្រមធ្វើរឿងសម្រាមរឿងអីហ្នឹងសមត្ថកិច្ចចោតប្រជាពលរដ្ឋថាប្រជាពលរដ្ឋក៏មិនជួយផងបាទហើយដល់ពេលសួរទៅថាចោះថាឡើងសម្រាមគោពេញសម្រាមគោពេញតំបន់តែពេលសួរមិនទៅចាឡៃឆ្លោះគ្នាបាទមានពេលណាធ្វើឡៃទៅឆ្លោះគ្នាបាទធ្វើដំណើរប្រឡំឡើងមកធ្វើការហ្នឹងចានៅផ្លូវមនីវងនៅម្ដុំវត្តកោះបាទចាគឺថាបាត់ទ្វារតូបហ្នឹងគ្រប់ផ្ទះទាំងអស់ចាប៉ុន្តែមុខផ្ទះសិតតែផ្កាណាសម្រាមណាបាទសម្រាមពៀសវាពៀសកាចាកន្លែងលក់អំពូលភ្លើងហ្នឹងបាទសិតតែថង់សិតតែកណ្ដាស់សិតតែអំពូលដែលចាស់ចាស់ចោលគាត់បោះចោលមុខផ្ទះគាត់មកបាទចាគាត់អត់ស្គាល់ទេហើយគាត់អាងអីគាត់ថាតើបលំឡើងសិនត្រីមកបោះណាចាបើថៃមកផ្ទះខ្លួនឯងត្រឹមតែ4ម៉ែត្រ5ម៉ែត្រមកផ្ទះដែលជាតូបខ្លួនឯងនេះជាចិញ្ចើមផ្លូវសម្រាប់អ្នកថ្មើរជើងនេះបោះទុកខ្លួនឯងរៀបចំខ្លួនឯងណាឲ្យបានល្អបន្តិចទៅណាបាទចាគិតថាបង់លុយសម្រាប់សិនត្រីមួយខែ5ដុល្លារឬក៏10ដុល្លារហ្នឹងចង់ឲ្យគ្នានឹងអស់សាច់តែម្ដងបាទអញ្ចឹងចង់អញ្ចឹងណាសុំជួយគ្នាណាសុំជួយគ្នាចូលរួមទាំងអស់គ្នាទៅទាំងប្រជាជនទាំងអាជ្ញាធរហើយបើប្រជាជនធ្វើហើយអាជ្ញាធរមិនធ្វើអានឹងកាន់តែល្អមើលបាទកាន់តែល្អមើលប៉ុន្តែជាបឋមយើងធ្វើសិនណាជាបឋមយើងធ្វើសិនដើម្បីលើកមុខមាត់ប្រទេសយើងដែរកុំឲ្យខើដូចថាបរទេសចូលមកប្រទេសយើងចង់ឃើញទីក្រុងពេលព្រលឹមឡើងចាថ្ងៃរៀបដូចថារះឡើងមកអញ្ចឹងណាព្រះអាទិត្យរៀបរះមកហ្នឹងចាប់ឃើញសត្វតផ្កាសសព្រុះអញ្ចឹងមិនបាទអានឹងក៏ជារឿងមួយដែរគេចង់ហាត់ប្រាណព្រលឹមឡើងមិនទៅអរគុណជឿជាក់ថាជាដើមពីការមើលព័ត៌មាននេះអ្នកទាំងអស់គ្នាមានចំនួនកាន់តែច្រើនក្នុងការចូលរួមបាទអរគុណបាទ